អ្នកញ៉ាបដិទ្ធមង្គរធីរំលឹកអនុស្សាវរីយ៍ថ្ងៃរៀបការនីសម័យខ្មែរក្រហមក្នុងឱកាសខួប46ឆ្នាំសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចអ្នកញ៉ាបដិទ្ធមង្គរធីអគ្គនាយកក្រុមហ៊ុនមង្គរធីគ្រប់នៅប្រតិថ្ងៃទី8ខែសីហាឆ្នាំ2024នេះបានបង្ហោះសាររំលឹកខួបអនុស្សាវរីយ៍ដល់ថ្ងៃទី8ខែ8ឆ្នាំ1978ជាថ្ងៃរៀបការជាមួយលោកជំទាវម៉ែនស៊ុនមង្គរធីអំឡុងប្រទេសសិទ្ធិក្រោបរបស់ខ្មែរក្រហមគ្រារំលឹកអនុស្សាវរីយ៍នេះពេលនេះអ្នកញ៉ាបដិទ្ធក៏បានរៀបចំខ្លួនដោយស្លៀកពាក់ខោអាវពណ៌ខ្មៅមានក្រមាបង់ដង្កោរុំជាមួយវត្ថុប្រើប្រាស់បែបបុរាណនិងទូទូទៀនបបោសូត្រេងៀតតែពីអ្នកជាមួយភរិយាដើម្បីរំលឹកអនុស្សាវរីយ៍កាលពី46ឆ្នាំមុនសូមជម្រាបជូនថាចំណងអាពាហ៍ពិពាហ៍រវាងអ្នកញ៉ាមករធីនិងលោកជំទាវម៉ែនស៊ុនមករធីមានរយៈពេល46ឆ្នាំមកហើយអ្នកញ៉ាធ្លាប់បានលើកឡើងថាចំណងអាពាហ៍ពិពាហ៍ដែលអាចរក្សាបានយូរអង្វែងជាមួយភរិយាដ៏ចាស់រៀងរៀងខ្លួនគឺអាស្រ័យលើភាគីទាំងសងខាងមានភាពស្មោះឲ្យគ្នាយល់យោគគ្នាស្ដាប់ប្រណីចេះលើកលែងជាអភ័យទោសពេលមានឧបសគ្គមានបញ្ហាត្រូវតែជំនះពុះពៀទៅជាមួយគ្នា